ើចិនជួយយកកោះត្រល់ពីវៀតណាមមកវិញបានគឺចិននឹងលុបលាងចំណុចអាក្រក់នៃដានប្រវត្តិសាស្ត្រធ្លាប់មានទំនាក់ទំនងជាមួយនឹងរបបខ្មែរក្រហមតើសបិននេះខ្លាយជាការពិតដែរឬទីនៅលើបណ្ដាញសង្គមមានការពិភាក្សាគ្នាគឺមានមតិចម្រុះជាច្រើនមតិខ្លះថាគេគួរតែទៅលេងកោះត្រល់ដើម្បីឲ្យដឹងថាតេតៈដែនដីខ្មែរមួយនេះលាក់នៅក្រោមប្រទេសវៀតណាមមានការអភិវឌ្ឍកោះនោះដូចម្តេចហើយថាតើមានស្នាក់ស្នាមប្រវត្តិសាស្ត្ររបស់ខ្មែរនៅសល់ដែរឬទីមតិមួយទៀតថាបាច់ខាគេមិនទៅជន់ទឹកដីកោះត្រល់នោះឡើយក្នុងមួយជីវិតរបស់ពួកគេហើយមតិខ្លះនៅតែសង្ឃឹមថាកោះត្រល់នេះពេលណាមួយនោះវានឹងបានក្លាយទៅជារបស់ប្រទេសកម្ពុជាវិញមតិដែលពលពាក្យថាសង្ឃឹមថាកោះត្រល់នេះនឹងបានត្រឡប់មកទឹកដីកម្ពុជាវិញនោះគឺមតិនេះបានយោងទៅដល់ពាក្យចចាមរាមជាច្រើននឹងការសង្ស័យមួយចំនួនដែលថាប្រទេសចិនជាមហាអំណាចធំនៅអាស៊ីអាគ្នេយ៍នេះអាចនឹងយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញដោយមធ្យោបាយជាច្រើនដែលអាចធ្វើទៅបានទស្សនៈរបស់មតិនេះមើលទៅដូចជាសុទិដ្ឋិនិយមខ្លាំងណាស់ដោយសារតែពួកគេបានពោលថាបើមូលដ្ឋានកងទ័ពរៀមនៃប្រទេសកម្ពុជាអនាគតវានឹងក្លាយទៅជាមូលដ្ឋានរបស់កងទ័ពចិននៅនោះគឺពួកគេសង្ឃឹមថាបើចិនលើកកងទ័ពរបស់ចិនចូលទៅដែនដីកោះត្រល់នោះគឺច្បាស់ណាស់នឹងដណ្ដើមកោះនេះបានពីវៀតណាមមកវិញគឺមកឲ្យកម្ពុជាដែលមន្ត្រីចិននិងមេរំនាំចិនខ្លះប្រលួយឲ្យដឹងថាកោះត្រល់គឺជាកោះរបស់ខ្មែរដែលវៀតណាមចេះតែយកពីខ្មែរគឺគ្មានអ្វីក្រៅពីបំពេញអធិបតេយ្យភាពរបស់ខ្មែរនោះទីបើនិយាយអំពីអតីតកាលនៃទំនាក់ទំនងរវាងសាធារណរដ្ឋប្រជាមានិតចិននិងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមគឺនៅក្នុងអតីតកាលនៃការគ្រប់គ្រងរបស់សម័យខ្មែរក្រហមនោះគឺចិនមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរបបមួយនេះមិនតែប៉ុណ្ណោះចិនគ្រប់គ្រងរបបនេះជាខ្លាំងរហូតដល់ចិនលើកទ័ពចូលលុកលុយប្រទេសវៀតណាមទៀតផងកាលពីឆ្នាំ1979ប្រឆាំងនឹងការចូលលុកលុយរបស់កងទ័ពវៀតណាមនៅកម្ពុជាតែអ្វីដែលត្រូវបានចោទសួរនោះហេតុអីបានជាចិនមិនជួយទប់ស្កាត់ការប្រឡាយពូជសាសន៍នៃរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមចំណុចប្រវត្តិសាស្ត្រត្រង់នេះហើយដែលមតិខ្លះនៃប្រជាជនខ្មែរពោលពាក្យថាបើចិនយកកោះត្រល់ពីវៀតណាមបានគឺយ៉ាងហោចណាស់ចិននិងកម្ពុជាលុបបាននៅដានប្រវត្តិសាស្ត្រដ៏អាក្រក់ដែលចិនមានទំនាក់ទំនងជាមួយនឹងអតីតនៃរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមវៀតណាមបានហៅកោះត្រល់របស់ខ្មែរជាកោះភូកុកជាកោះធំទី2នៅក្នុងតំបន់អាស៊ីអាគ្នេយ៍វាជាកោះមានឆ្នេរស្អាតបំផុតឥឡូវនេះហើយមានតាក់ទាញទេសចរខ្លាំងណាស់ជាពិសេសទេសចរមកពីអឺរ៉ុបរយៈពេលចុងក្រោយនេះការអភិវឌ្ឍកោះត្រល់ដែលវៀតណាមហៅថាភូកុកនោះគឺរីកចម្រើនសម្បើមណាស់មានសន្តិគមប្រណិតប្រណិតដុកដឹកផ្សិតមានដល់ទៅប្រលានយន្តហោះទៀតផងតែបែបណាអ្វីជាក្តីសង្ឃឹមរបស់មតិទី3នោះគឺពួកគេសង្ឃឹមទៅលើកងទ័ពរបស់ប្រទេសចិនដែលពាក្យចចាមអារ៉ាមឬក៏ការសង្ស័យមួយបានពោលថាអនាគតមូលដ្ឋានទ័ពរៀមកម្ពុជានឹងក្លាយទៅជាមូលដ្ឋានទ័ពរបស់ចិនហើយពីនោះហើយដែលចិនអាចយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញតើសុបិននេះក្លាយជាការពិតដែរឬទេហើយកត្តាអ្វីខ្លះដែលអាចយកបានហើយកត្តាអ្វីខ្លះដែលមិនអាចយកបានកត្តាដែលអាចយកកោះត្រល់ពីវៀតណាមមកវិញបានលុះត្រាតែកងទ័ពចិននៅក្នុងមូលដ្ឋានទ័ពរៀមនោះធ្វើសង្គ្រាមលើកទ័ពចូលលុកលុយកោះត្រល់នោះមកវិញហើយលុះត្រាតែឈ្នះវៀតណាមទៀតផងប៉ុន្តែបើធ្វើបែបនេះគឺជាការប្រថុយគ្រោះថ្នាក់ណាស់ភូមិសាស្ត្រនយោបាយនៅក្នុងប្រទេសកម្ពុជានិងវៀតណាមកត្តាមួយទៀតគឺថានៅពេលដែលតបចិននៅលើមូលដ្ឋានតបសមុទ្ររៀមកម្ពុជាហើយពេលនោះចិនចេះតែគំរាមវៀតណាមម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតគឺពេលនោះវៀតណាមអាចនឹងសសៀប្រគល់កោះនេះមកឲ្យកម្ពុជាវិញហើយកត្តាមួយទៀតគឺថាដល់ពេលនោះកម្ពុជាអាចនឹងសើរើកោះនេះមកវិញជាមួយនឹងប្រទេសបារាំងដែលជាអាណាព្យាបាលកម្ពុជាកាត់កោះត្រល់នេះនៅក្នុងដែនដីរដ្ឋបាលកូសាំងស៊ីនកត្តាទាំងនេះគេហៅថាកត្តាសុតិធិនិយមតែកត្តាមួយទៀតគឺកត្តាទុតិធិនិយម
មានន័យថាมันមានការសង្ឃឹមទេគឺចិនមិនធ្វើសកម្មភាពដូចកម្រោលចូលនោះទេចិនធ្វើសកម្មភាពដូចកម្រោលចូលវាផ្ទុះសង្គ្រាមមិនមែនសង្គ្រាមចិនជាមួយនឹងវៀតណាមដោយសារតែកោះត្រល់ទេវាអាចផ្ទុះសង្គ្រាមរាលដាលពេញប្រទេសកម្ពុជាទៀតផងពេលនោះកម្ពុជាធ្លាក់ក្នុងស្ថានភាពគ្រោះថ្នាក់នៃសង្គ្រាមជាមួយនឹងប្រទេសជិតខាងរបស់ខ្លួនកត្តាមួយទៀតវៀតណាមខ្លួនគេផ្ទាល់នេះចេះបត់បែនខ្លាំងណាស់គឺចេះទប់ស្ថានភាពមិនឲ្យរបូតកោះត្រល់ទៅលើកងទ័ពរបស់ចិនបានឡើយគឺស្ថានភាពតម្លៃការទូតនិងភូមិសាស្ត្រនយោបាយនៅក្នុងតំបន់វៀតណាមនឹងឲ្យប្រសពអាមេរិកយ៉ាងណែនមែនទែនគឺពេលនោះហើយដែលអាមេរិកធ្វើសកម្មភាពកងទ័ពរបស់ខ្លួននៅឈូងសមុទ្រថៃនៅឈូងសមុទ្រវៀតណាមជាពិសេសគឺនៅតំបន់សមុទ្រចិនខាងត្បូងនៃប្រជុំកោះប៉ារ៉ាសែលដែលវៀតណាមអះអាងថាដែនកោះរបស់ខ្លួនបានធ្លាក់នៅក្នុងការគ្រប់គ្រងរបស់ចិនជាច្រើនមកហើយនោះសកម្មភាពកងទ័ពរបស់អាមេរិកជ្រួលទៅជ្រួលមកវានឹងបង្កឲ្យមានសង្គ្រាមអាមេរិកនិងចិនក៏ថាបាននោះបើសិនបើវត្តមានកងទ័ពចិននៅឈូងសមុទ្ររៀមមែននោះតាមមួយទៀតបកកណ្ដាលអំណាចនៅប្រទេសកម្ពុជាទំនងមានភាពឆ្លាតវៃមិនបណ្ដោយឲ្យកម្ពុជាធ្លាក់ក្នុងសង្គ្រាមដោយសារតែឥទ្ធិពលរបស់ចិនដោយសារតែវត្តមានរបស់កងទ័ពចិននោះទីគឺបកកណ្ដាលអំណាចកម្ពុជានិងសម្រាប់សម្រួលជាមួយនឹងវៀតណាមហើយធ្វើយ៉ាងណាឲ្យកម្ពុជាមានផលប្រយោជន៍ខ្លះពីកោះត្រល់នោះត្រឡប់មកវិញតែបែបនេះក្តីនេះគ្រាន់តែជាសុបិនដែលការពិតមិនដឹងកើតមាននៅពីណានោះទីហើយណាមួយវាគ្រាន់តែជាសុបិនថាអនាគតមូលដ្ឋានកងទ័ពរៀមនឹងត្រូវបានចិនដាក់តាំងមូលដ្ឋានទ័ពរបស់ចិននៅទីនោះគឺជាសុបិនតែប៉ុណ្ណោះពាក្យចចាមអារាមនេះការសង្ស័យនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាទាំងថ្នាក់ដឹកនាំកំពូលកំពូលមានដូចជាប្រមុខរដ្ឋាភិបាលមានដូចជារដ្ឋមន្ត្រីការពារជាតិរហូតដល់ទៅក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍បដិសេធដាច់ណាត់ថាកម្ពុជាមិនអាចឲ្យមានមូលដ្ឋានកងទ័ពបរទេសណានៅលើទឹកដីកម្ពុជាដាច់ខាតគឺមិនថាឡើយកងទ័ពចិនទីសូម្បីតែអាមេរិកក៏មិនអាចនៅលើទឹកដីកម្ពុជាបានផងដែរកម្ពុជាបានច្រានចោលរាល់ពាក្យចចាមអារ៉ាមការសង្ស័យទាំងអស់ហើយបានពោលថារដ្ឋធម្មនុញ្ញកម្ពុជាបានចែងច្បាស់ថាហាមដាច់ខាតកងទ័ពបរទេសនៅលើទឹកដីកម្ពុជារយៈពេលចុងក្រោយនេះសហរដ្ឋអាមេរិកចេះតែសង្ស័យហើយចោទកម្ពុជាថាធ្វើឲ្យមានកងទ័ពចិននៅលើទឹកដីកម្ពុជាគឺនៅសមុទ្ររៀមនៃខេត្តព្រះសីហនុនៃប្រទេសកម្ពុជានេះហើយសហរដ្ឋអាមេរិកចេះតែតាមដានសំណងជួចជុលសមុទ្ររៀមនេះដោយសារតែស្ថិតនៅក្រោមប្រាក់កម្ចីរបស់ចិនច្រើនលានដុល្លារនោះយ៉ាងណាក៏ដោយប្រមុខការពារជាតិកម្ពុជាលោកទៀបបាញ់បានថ្លែងប្រាប់អ្នកសារព័ត៌មានថាការចោទទាំងឡាយរបស់សហរដ្ឋអាមេរិកគឺគ្មានការពិតនោះទេគឺវាដូចតែក្នុងសុបិនតែប៉ុណ្ណោះទោះបីជាកម្ពុជាប្រើប្រាស់ប្រាក់កម្ចីរបស់ចិនក៏ដោយក៏កម្ពុជាឈរលើគោលការណ៍ឯករាជ្យរបស់ខ្លួនគឺមិនស្ថិតនៅក្រោមអធិបុលរបស់ម្ចាស់ជំនួយនោះទេហើយក៏អនាគតក៏គ្មានកងទ័ពចិននៅសមុទ្ររៀមនៃប្រទេសកម្ពុជានោះផងដែរទាំងនេះគឺច្បាស់ណាស់ថាអនាគតកងទ័ពចិនពុំអាចមានវត្តមាននៅសមុទ្ររៀមរបស់កម្ពុជាដាច់ខាតសរុបទៅត្រង់ចំណុចនេះអ្វីដែលជាទស្សនៈយល់ឃើញដែលថាអនាគតចិនអាចនឹងយកកោះត្រល់ពីវៀតណាមមកឲ្យកម្ពុជាវិញតាមរយៈការធ្វើសង្គ្រាមរបស់ចិនឬក៏តាមរយៈណាមួយក៏ដោយនោះទំនងនៅឆ្ងាយណាស់ហើយជាសុបិនដែលពិបាកខ្លាចជាការពិតទៀតផងតែយ៉ាងណាលើកលែងតែករណីពិសេសមួយគឺសង្គ្រាមសមុទ្រចិនកណ្ដាលត្បូងផ្ទុះឡើងតែប៉ុណ្ណោះក៏ត្រល់ពលរដ្ឋខ្មែរតែងតែធ្វើការប្រៀបធៀបផ្ទៃដីមួយនេះទៅនឹងទំហំនៃទីក្រឡាទាំងមូលរបស់ប្រទេសសិង្ហបុរីក៏ត្រល់មានទំហំ574គីឡូម៉ែត្រការ៉េដោយឡែកប្រទេសសិង្ហបុរីមានទំហំ721គីឡូម៉ែត្រការ៉េហើយមានប្រជាជនរស់នៅរបស់ប្រទេសនេះជាង5លាននាក់បើគិតពីចម្ងាយខេត្តកំពតទៅគឺប្រមាណជា17គីឡូម៉ែត្រប៉ុណ្ណោះរីឯបើគិតពីខេត្តហាងទៀនប្រទេសវៀតណាមគឺមានជិត50គីឡូម៉ែត្រឆ្ពោះទៅកោះត្រល់
ើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info